្រជាជនបដិវត្តន៍កម្ពុជាន ៅថ្ងៃ8កុម្ភៈឆ្នាំ1951អ្នកតស៊ូខ្មែរ9នាក់នៃបកកុម្មុយនីសឥណ្ឌូចិនដែលហៅកាត់ថា PCI បានរួមប្រជុំគ្នាជាមួយលោកលេដឹកធូដើម្បីបង្កើតគណៈបកកុម្មុយនីសខ្មែរមួយដែលមានស្វ័យភាពគ្រប់គ្រាន់ប៉ុន្តែដែលរក្សាទំនាក់ទំនងជាមួយបកកុម្មុយនីសទាំងពីរទៀតគណៈបកកុម្មុយនីសខ្មែរនោះមានឈ្មោះថាបកប្រជាជនបដិវត្តន៍កម្ពុជាចំពោះការបរិច្ឆេទប្រកាសនៃការបង្កើតបកនេះគឺមានការបកស្រាយខុសៗគ្នាព្រោះក្រុមខ្លះបានកំណត់យកថ្ងៃ30ខែកញ្ញាឆ្នាំ1960វិញគឺថ្ងៃដែលមានអង្គប្រជុំសំងាត់មួយពីថ្ងៃ28ដល់ថ្ងៃទី30ខែកញ្ញានៅក្នុងទូរទេះភ្លើងនៅក្នុងស្ថានីយ៍រថភ្លើងទីក្រុងភ្នំពេញអ្នកដែលបានចូលរួមប្រជុំនៅពេលនោះដែលជាថ្ងៃមហាសន្និបាតបកប្រជាជនបដិវត្តន៍កម្ពុជាលើកទី2មានទាំងអស់21នាក់នៅក្នុងនោះមានវត្តមានរបស់ទូសមុទ្រអគ្គលេខាធិការបកនួនជានិងសលុតសដែលក្រោយមកមានឈ្មោះថាប៉ុលពតអង្គប្រជុំនោះបានប្រែឈ្មោះបកប្រជាជនបដិវត្តន៍កម្ពុជាមកជាបកពលករកម្ពុជាវិញគឺដោយយកថ្ងៃនោះជាសំអាងសលុតសបានបង្កើតគណៈបកកុម្មុយនីសកម្ពុជា6ឆ្នាំក្រោយមកគឺនៅខែកញ្ញាឆ្នាំ1966តាមរយៈអង្គប្រជុំមួយដែលប៉ុលពតបានបើកនៅការិយាល័យលេខ100នៅកំពង់ចាមក្រោយពេលត្រឡប់ពីហាណូយតាមផ្លូវលំហូជីមីងមកវិញហើយមុនពេលដែលត្រូវទៅតាំងទីនៅរតនគិរីសូមខត់សម្គាល់ថានៅខែមិថុនាឆ្នាំ1965សិលុកសកែវមាសនិងអ្នកដឹកនាំខ្មែរកុម្មុយនីសមួយចំនួនបានចាក់ចេញពីការិយាល័យលេខ100របស់គេដើម្បីធ្វើដំណើរថ្មើរជើងតាមផ្លូវលំហូជីមីងទៅហាណូយបន្ទាប់មកទៅទីក្រុងប៉េកាំងនិងទីក្រុងភ្ជុងយ៉ាងនៅក្នុងការធ្វើដំណើរនេះដែលចាយអស់ពេល9ខែគណៈប្រតិភូខ្មែរដឹកនាំដោយប៉ុលពតបានជួបសន្ទនាជាមួយលេយុនម៉ៅសេតុងលូចៅជីនិងតេងសូពីងការបង្កើតគណៈបកកុម្មុយនីសកម្ពុជានេះជាការកំណត់បែងចែកឲ្យដាច់នៅការភាពរណបនឹងបកកុម្មុយនីសវៀតណាមតែម្ដងព្រោះក្រុមរបស់ប៉ុលពតយល់ថាមិនត្រូវបណ្ដោយឲ្យវៀតណាមចាត់ចែងបដិវត្តខ្មែរឡើយចំពោះក្រុមមួយទៀតដែលយល់ថាត្រូវធ្វើសហការជាមួយបដិវត្តវៀតណាមការកំណត់ថ្ងៃបង្កើតបកពលគឺនៅថ្ងៃបើកមហាសន្និបាតលើកទី1ក៏កំណត់មិនបានច្បាស់លាស់ដែរយោងតាមឯកសារខ្លះថ្ងៃ8កុម្ភៈ1951ជាថ្ងៃបើកមហាសន្និបាតទី2នៃគណៈបកកុម្មុយនីសឥណ្ឌូចិនប៉ុន្តែគឺនៅពេលនោះហើយដែរដែលបកកុម្មុយនីសឥណ្ឌូចិនបានត្រូវរំសាយដោយសម្រេចផ្ដល់ស្វ័យភាពទៅឲ្យបកទាំង3រីឯថ្ងៃដែលបើកមហាសន្និបាតទី1នៃបកប្រជាជនបដិវត្តកម្ពុជាមានការបរិច្ឆេទ2ខ្លះកំណត់ថាថ្ងៃ28ខែមិថុនាខ្លះថាថ្ងៃទី30ខែកញ្ញារីឯប៉ុលពតកំណត់យកថ្ងៃ30កញ្ញាឆ្នាំ1960ប៉ុន្តែបែរជាកំណត់ថាថ្ងៃជាថ្ងៃកំណត់បកកុម្មុយនីសទៅវិញតាមការពិតថ្ងៃ30កញ្ញាឆ្នាំ1960ជាថ្ងៃមហាសន្និបាតនៃបកប្រជាជនបដិវត្តកម្ពុជាលើកទី2គឺថ្ងៃដែលសាឡុតសហៅប៉ុលពតចូលជាសមាជិកមជ្ឈិមបកប៉ុណ្ណោះរីឯបកកុម្មុយនីសដែលប៉ុលពតបានលើកឡើងតាមវិទ្យុកម្ពុជាប្រជាធិបតេយ្យនៅថ្ងៃ27កញ្ញាឆ្នាំ1977នៅឱកាសការប្រារព្ធពិធីបុណ្យខួបកំណើតបកកុម្មុយនីសតាមការពិតទើបនឹងត្រូវបង្កើតនៅខែកញ្ញាឆ្នាំ1966ប៉ុណ្ណោះទេបកប្រជាជនបដិវត្តកម្ពុជាបែងចែកជា3ក្រុមក
រោយកិច្ចព្រមព្រៀងទីក្រុងសូណែវឆ្នាំ1954បកប្រជាជនបដិវត្តកម្ពុជាបែកខ្ញែកជា3ក្រុមក្រុមមួយដឹកនាំដោយសឺនង៉ុកម៉ាញ់កៅមនីមីផោរដ្ឋសមឿនដែលមានយុទ្ធជនប្រមាណ 2,500 នាក់បានវិលត្រឡប់ទៅវៀតណាមវិញក្រោមការត្រួតពិនិត្យរបស់គណៈកម្មាធិការត្រួតពិនិត្យអន្តរជាតិលោកប៉ែនសុវណ្ណដែលកាលនោះមានអាយុប្រហែល18ឆ្នាំក៏ស្ថិតនៅក្នុងក្រុមនោះដែរក្រុមមួយទៀតដឹកនាំដោយនងសួនកែវមាសប៉ែនយុទ្ធបានបង្កើតគណៈបកនយោបាយស្របច្បាប់មួយនៅក្នុងប្រទេសកម្ពុជាយោងទៅតាមឯកសារមួយចំនួននៅពេលនោះកែវមាសជាលេខាទទួលបន្ទុកទីក្រុងភ្នំពេញគោលដៅនៃក្រុមទី2នេះគឺចូលប្រកួតក្នុងការបោះឆ្នោតសភាឆ្នាំ1955ក្រុមទី3គឺជាក្រុមដែលដឹកនាំដោយទូសមុទ្រសៀវហេងនួនជាសោភឹមនិងណៃសារ៉ាន់ក្រុមចុងក្រោយនេះមានការប៉ិនប្រសពខ្ពស់ក្នុងការធ្វើសកម្មភាពលួចលាក់ណាស់ពួកគេបានចាត់តាំងគណៈកម្មាធិការបណ្ដោះអាសន្នមួយនៅទីក្រុងភ្នំពេញដឹកនាំដោយទូសមុទ្រព្រមទាំងគណៈកម្មាធិការជនបទចំនួន17ដើម្បីធ្វើសកម្មភាពនយោបាយនៅតាមខេត្តគណៈកម្មាធិការតំបន់នេះស្ថិតនៅក្រោមការទទួលខុសត្រូវរបស់សៀវហេងប៉ុន្តែឯកសារខ្លះអះអាងថាគឺទូសមុទ្រទេដែលទទួលខុសត្រូវខាងជនបទសូមកត់ចំណាំថាប៉ែនសុវណ្ណកើតនៅថ្ងៃ15មេសាឆ្នាំ1939នៅចន្ទទៀបស្រុកត្រាំកក់ខេត្តតាកែវចូលជាសមាជិកចលនាអ៊ីស្រានៅឆ្នាំ1951បកគមនីឥណ្ឌូចិនបន្ទាប់មកបកប្រជាជនបដិវត្តកម្ពុជាលោកប៉ែនសុវណ្ណមានតួនាទីជាលេខាបកប្រជាជនបដិវត្តកម្ពុជានៅឆ្នាំ1979និងជានាយករដ្ឋមន្ត្រីរបបកម្ពុជាប្រជាមានិតនៅឆ្នាំ1981នៅខែធ្នូឆ្នាំដដែលលោកបានត្រូវគេដកហូតចេញពីអំណាចហើយយកទៅឃុំឃាំងនៅប្រទេសវៀតណាមតាមការបន្ទូលសមុទ្រជាមេកោយផ្ទាល់របស់សាឡុតសហើយអ្នកទាំងពីរនេះក្តាប់ទីក្រុងភ្នំពេញជាមួយគ្នាដូច្នេះឃើញថាក្រោយកិច្ចព្រមព្រៀងទីក្រុងសូណែវបកប្រជាជនបដិវត្តកម្ពុជានៅតែមានវត្តមាននៅក្នុងប្រទេសបន្តមកទៀតដោយនៅពេលនោះប្រទេសកម្ពុជាបានទទួលឯករាជ្យបរិបូរណ៍ទៅហើយនោះសកម្មភាពរបស់ពួកគេគឺគ្មានអ្វីទៀតក្រៅពីប្រែក្លាយប្រទេសកម្ពុជាឲ្យទៅជាប្រទេសកុម្មុយនីសដោយប្រទេសនានាឯទៀតនៅឥណ្ឌូចិនឡើយនេះជាចលនាមួយដ៏ធំរបស់ចលនាកុម្មុយនីសអន្តរជាតិដែលតាមរយៈហូជីមីញបានបង្កើតគណៈបកកុម្មុយនីសឥណ្ឌូចិនតាំងពីឆ្នាំ1930មកហូជីមីញដែរនៅពេលនោះមានឈ្មោះមួយទៀតនៅពេលទៀមទីឯករាជ្យថាវៀងអាយគួបានត្រូវបដិវត្តអន្តរជាតិចាត់តាំងឲ្យដឹកនាំបដិវត្តនៅឥណ្ឌូចិននៅក្នុងគោលដៅនេះហូជីមីញមានភារកិច្ចវាយរលំរបបមូលធននិយមនៅប្រទេសវៀតណាមខាងត្បូងនិងនៅកម្ពុជាឲ្យតតែបានពលគឺប្រទេសដែលមានសហរដ្ឋអាមេរិកជាបង្អែកឬដែលសហរដ្ឋអាមេរិកអាចដាក់មូលដ្ឋានកងទ័ពដែលជាឧបសគ្គនៃការវាយទីរបស់ពួកគេគេអាចនិយាយបានថាទោះជាមានទំនាស់ផ្ទៃក្នុងយ៉ាងណាក្តីបដិវត្តទាំង3នៅឥណ្ឌូចិនត្រូវតែសម្រេចគោលដៅនេះរបស់បដិវត្តកុម្មុយនីស្តសកលលោកគឺជាសង្គ្រាមមួយដ៏ស្រួចស្រាវរវាងលោកសេរីនិងលោកកុម្មុយនីស្តនៅទីលានប្រយុទ្ធឥណ្ឌូចិននៅក្នុងន័យនេះក្រុមរបស់នងសួនក៏ដូចជាក្រុមរបស់ទូសមុទ្រស៊ូហេងមានបង្អែកមួយដ៏រឹងមាំអាចស៊ីសងបានជាមួយនឹងសម្ដេចនរោត្តមសីហនុនៅខែសីហាឆ្នាំ1953គឺជិតមួយឆ្នាំមុនកិច្ចព្រមព្រៀងទីក្រុងសូណែវសឡុតសតាមរយៈអ្នកដឹកនាំបដិវត្តវៀតណាមម្នាក់ឈ្មោះផាំបានបាបានចូលមកក្នុងប្រទេសកម្ពុជាសឡុតសបានធ្វើដំណើរជាមួយខ្មែរម្នាក់ឈ្មោះយុនសឿនឆ្លុះទៅទីបញ្ជាការរណសេរីអ៊ីស្រាអែលនៃប្រទេសទាំង3ដែលតាំងទីនៅក្នុងខេត្តកំពង់ចាមដើម្បីហាត់បឹកវើនធ្វើសង្គ្រាមព្រៃ
ស្លុតសស្ថិតនៅទីនោះអស់រយៈពេល1ឆ្នាំនៅថ្ងៃ3ឧសភា1954សឺនង៉ុកមិញដោយមានការគាំទ្រពីវៀតមិញបានទាមទារចូលរួមក្នុងសន្និសីទទីក្រុងស៊ូណាវដោយសំអាងថាអិសរាខ្មែរដែលមានទ័ពប្រមាណ 3,500 នាក់បានគ្រប់គ្រង 1/3 នៃទឹកដីកម្ពុជារួចស្រេចទៅហើយប៉ុន្តែខាងប្រទេសចិនឯនោះវិញដែលខ្លាចអាមេរិកដាក់មូលដ្ឋានទ័ពនៅកម្ពុជាគេពុំគាំទ្រសេចក្តីស្នើនេះទេគឺសោកចិត្តរក្សាទុកព្រះមហាក្សត្រខ្មែរជាអ្នកតំណាងមួយតែមួយគត់នៃប្រទេសកម្ពុជានៅក្នុងអង្គសន្និសីទទីក្រុងស៊ូណាវក្រោយកិច្ចព្រមព្រៀងទីក្រុងស៊ូណាវដែលតម្រូវឲ្យចលនាអិសរៈទាំងអស់នៅកម្ពុជាចូលទៅរួបរួមជាមួយរដ្ឋាភិបាលរបស់ព្រះមហាក្សត្រនរោត្តមសីហនុក្រុមរបស់ទូសមុទ្រនៅតែបន្តសកម្មភាពលួចលាក់របស់គេនៅក្នុងប្រទេសកម្ពុជាបន្តមកទៀតតាំងពីពេលនោះមកពួកគេធ្វើការតស៊ូដើម្បីវាយរលំព្រះមហាក្សត្រខ្មែរតែម្ដងព្រោះគេចាត់ទុកថាព្រះមហាក្សត្រខ្មែរជាបង្អែករបស់ពួកប្រឆាំងនិងកុម្មុយនីប៉ុលពតធ្វើសហការយ៉ាងជិតស្និទ្ធជាមួយនួនជាដែលមានឈ្មោះដើមថាឡាវប៊ុនកឿននៅពេលនោះស៊ីវហេងបានទៅពួននៅទីក្រុងហាណូយប៉ុន្តែស្លុតសរនឹងឡាវប៊ុនកឿនគឺនួនជាធ្វើសកម្មភាពរបស់គេនៅក្នុងប្រទេសបន្តមកទៀតសកម្មភាពចលនាកុម្មុយនីស្តខ្មែរនៅពេលនោះមានមុខពីរគឺគណៈបកប្រជាជនដែលធ្វើសកម្មភាពស្របច្បាប់ចាប់តាំងពីការបោះឆ្នោតសភាឆ្នាំ1955នឹងក្រុមបកប្រជាជនបដិវត្តកម្ពុជាដែលធ្វើសកម្មភាពដោយសម្ងាត់ចលនាម៉ាសនីយមឆ្នាំ1950នៅប្រទេសបារាំងចលនាខ្មែរកុម្មុយនីស្តដែលបានកកើតឡើងនៅក្នុងប្រទេសកម្ពុជាក្រោយកិច្ចព្រមព្រៀងទីក្រុងស៊ូណាវឆ្នាំ1954មានទំនាក់ទំនងយ៉ាងជិតស្និទ្ធរវាងបញ្ញវន្តខ្មែរមួយក្រុមមានជាអាតស្លុតសរនួនជានិងអ្នកតស៊ូប្រឆាំងនឹងបារាំងមួយចំនួនដូចជាទូសមុទ្រស៊ីវហេងជាដើមដែលមានខ្សែរយៈជាមួយអង្គការវៀតមិញប៉ុន្តែស្លុតសរដែលជាអតីតសមាជិកម្នាក់នៃសមាគមនិស្សិតខ្មែរនៅស្រុកបារាំងនាឆ្នាំ1950នឹងដើរតួនាទីមួយដ៏សំខាន់នៅចន្លោះឆ្នាំ1962ដល់1979នៅពេលដែលស្លុតសរស្នាក់អាស្រ័យនៅប្រទេសបារាំងនៅចន្លោះឆ្នាំ1949ដល់1953ទូអង្គប្រវត្តិសាស្ត្រដ៏ពោពេញទៅដោយអាថ៌កំបាំងនេះមានទំនាក់ទំនងជាមួយបញ្ញវន្តខ្មែរមួយក្រុមដែលមាននិន្នាការច្រើនចម្រើននិយមនិងកុម្មុយនីស្តតែម្ដងក៏អាចថាបាននៅឆ្នាំ1949សាឡុតសធ្វើដំណើរទៅប្រទេសបារាំងតាមកប៉ាល់មួយឈ្មោះសាម៉ាអ៊ីកជាមួយនឹងនិស្សិតខ្មែរចំនួន21នាក់នេះបើយោងទៅតាមសៀវភៅមួយរបស់លោក David Chandler ដែលមានចំណងជើងថាប៉ុលពតបងទី1ឯកសារនេះបានបញ្ជាក់ថានៅពេលធ្វើដំណើរជិតមួយខែស្លុតសរបានពង្រឹងមិត្តភាពជាមួយខ្មែរ4រូបគឺចៅសេងមៃម៉ាន់មៃផាតនិងអ៊ុចវ៉ែនពេលនៅស្រុកបារាំងក្រៅពីគ្រូឧបជាធំៗដូចជាលោកកេងបានស័កទស្សនវិទូនិងលោកជួនមុំបណ្ឌិតគណិតវិទ្យាសាលាពហុបច្ចេកទេសស្លុតសរបានជួបនារីបញ្ញវន្តខ្មែរម្នាក់ឈ្មោះឃីវប៉ុននារីនៅឆ្នាំ1951ឃីវប៉ុននារីបានមកប្រទេសបារាំងជាមួយប្អូនស្រីម្នាក់ឈ្មោះឃីវធីរិតដែលនៅឆ្នាំ1951នោះបានរៀបការជាមួយនឹងអៀងសេរីយោងទៅតាមការស្រាវជ្រាវរបស់ប្រវត្តិវិទូ David Chandler ដដែលគឺនៅស្រុកបារាំងនាឆ្នាំ1951នោះហើយដែលអៀងសេរីនិងរដ្ឋសមឿនបានបង្កើតក្រុមនយោបាយមួយប៉ុន្តែឃីវប៉ុននារីបានត្រឡប់មកស្រុកខ្មែរវិញនៅឆ្នាំ1951ដដែលនោះហើយប្រកបមុខរបរជាសាស្ត្រាចារ្យអក្សរសិល្ប៍ខ្មែរនៅអនុវិទ្យាល័យតាកែវក្រុមនយោបាយនេះតែងតែបង្បើកអង្គប្រជុំជារឿយៗប៉ុន្តែមិនស្ថិតនៅក្នុងក្របខ័ណ្ឌនៃបកកុម្មុយនីស្តបារាំងនោះទេអ្នកដែលបានចូលរួមប្រជុំហើយយោងទៅតាមលោក David Chandler ដដែលមានជាអាតសៀនអាន
យុនសឿនមីម៉ាន់ជីកំអានលោកដេវីតឆេនឡឺបានបញ្ជាក់បន្ថែមទៀតថាលោកកេងវ៉ាន់សាក់និងលោកជួនមុំក៏បានចូលរួមប្រជុំដែរប៉ុន្តែគឺដើម្បីរក្សាទំនាក់ទំនងជាមួយយុវជនកុម្មុយនីសខ្មែរតែប៉ុណ្ណោះតាមការពិតទៅលោកកេងវ៉ាន់សាក់និងលោកជួនមុំគ្រាន់តែជាអ្នកជាតិនិយមដែលមាននិន្នាការប្រជាធិបតេយ្យចម្រើននិយមឬឆ្វេងនិយមតែប៉ុណ្ណោះលោកកេងវ៉ាន់សាក់ជាអ្នកប្រឆាំងនឹងរបបរាជានិយមយ៉ាងស្រួចស្រាវជាពិសេសប្រឆាំងនឹងសម្ដេចនរោត្តមសីហនុនៅក្នុងសម័យតស៊ូឆ្នាំ1953ដល់1960គឺនៅពេលដែលសាឡុតសត្រឡប់មកពីប្រទេសបារាំងវិញចលនាកុម្មុយនីសខ្មែរបានកំណត់យកយុទ្ធសាស្ត្រមួយយ៉ាងសាមញ្ញប៉ុន្តែក៏ប្រកបទៅដោយគ្រោះថ្នាក់ដែរគឺអូសទាញបញ្ញវន្តនិងវរៈជនសំខាន់សំខាន់ឲ្យចូលទៅក្នុងចលនារបស់ពួកគេអ្នកដែលបានស្គាល់សាឡុតសពុំដែលនឹកស្មានឃើញតតែសោះថាបរិះនេះនឹងក្លាយទៅជាមនុស្សម្នាក់ទៀតដែលមានគុណិតបរិវត្តដាច់ខាតបែបនេះព្រោះសាឡុតសដែលក្រោយមកមានឈ្មោះថាប៉ុលពតជាមនុស្សម្នាក់មានចរិយាមារយាទស្លូតបូតហើយឆោតល្ងង់ទៀតផងអ្នកដែលធ្លាប់បានធ្វើជាសិស្សរបស់សាឡុតសនៅសាលាចម្រើនវិជាតែនិយាយថាប៉ុលពតចេះប្រើពាក្យទន់ភ្លន់ហើយមិនដែលតាំងខ្លួនថាជាអ្នកចេះដឹងអ្វីឡើយខ្លះទៀតនិយាយថាសាឡុតសមានចរិតសុភាពរាបសារដោយសម្ពុតនៅក្នុងភ្នត់មិនគួរអ្វីខ្លាយទៅជាមនុស្សខូខើដូច្នេះសោះនៅពេលឡើងមកកាន់អំណាចម្យ៉ាងទៀតវាមិនគួរឲ្យជឿសោះថាសាឡុតសដែលជាមនុស្សពុំសូវពូកែពុំសូវឆ្លាតក្នុងជីវិតអាចខ្លាយខ្លួនទៅជាមេដឹកនាំបដិវត្តម្នាក់ដ៏មានកលល្បិចខ្ពស់និងដ៏សាហាវអស្ចារ្យបែបនេះសំណួរនេះនៅមានរហូតមកទល់នឹងសពថ្ងៃនេះអ្វីដែលគេអាចសាកល្បងយល់បានគឺប្រហែលជាមកពីប៉ុលពតស្អប់ខ្ពើមពពួកមនុស្សឆ្លាតនេះតែម្ដងបាទពុំនោះសោតទេគឺស្ថានភាពតែម្ដងដែលតម្រូវឲ្យប៉ុលពតប្រកាន់អាកប្បកិរិយាបែបនេះព្រោះមនុស្សដែលគ្មានភាពរឹងប៉ឹងគ្រាន់តែជាឧបករណ៍របស់ស្ថានភាពនីមួយៗតែប៉ុណ្ណោះយ៉ាងណាមិញនៅក្នុងករណីនៃបដិវត្តកុម្មុយនីសខ្មែរនេះក្រឡារបស់វាមានលក្ខណៈស្មុគស្មាញពន់ពេកក្រៃជាពិសេសការប្រទាញប្រទង់គ្នាការក្បត់គ្នាយ៉ាងសម្បើមនៅក្នុងចលនាកុម្មុយនីសទាំងមូលនៅចន្លោះឆ្នាំ1953ដល់1960នោះចលនាកុម្មុយនីសខ្មែរក៏ដូចជាចលនាកុម្មុយនីសនានាឯទៀតដែរបានកំណត់យកយុទ្ធសាស្ត្រប្រមូលសម្ព័ន្ធមិត្តឲ្យបានច្រើនបំផុតដើម្បីឯកោអ្នកដែលមានឥទ្ធិពលខ្លាំងៗហើយដែលអាចប្រឆាំងនឹងចលនារបស់ពួកគេនៅពេលនោះចលនាកុម្មុយនីសខ្មែរចាត់ទុកសហរដ្ឋអាមេរិកជាសត្រូវទី1ហើយដោយសម្ដេចនរោត្តមសីហនុមិនត្រូវនឹងសហរដ្ឋអាមេរិកពួកគេក៏ចាត់ទុកព្រះអង្គថាជាមិត្តឬជាសម្ព័ន្ធមិត្តរបស់ពួកគេដែរនៅពេលក្រោយមកទៀតជនកុម្មុយនីសខ្មែរខ្លះដូចជាខៀវសំផនហ៊ូយុនហ៊ូនឹមចៅសេងជាដើមបានសម្ដែងការគាំទ្ររបស់គេដោយចំហចំពោះនយោបាយរបស់សម្ដេចនរោត្តមសីហនុបញ្ញវន្តឆ្វេងនិយមមួយចំនួនថែមទាំងបានទទួលមុខតំណែងសំខាន់ៗនៅក្នុងរដ្ឋាភិបាលសម្ដេចសីហនុទៀតផងខ្ញុំនឹងលើកឡើងអំពីការវិវត្តនៃចលនាខ្មែរក្រហមនេះបន្តទៅទៀតនៅពេលការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅឆ្នាំ1991ចលនាកុម្មុយនីសខ្មែរពីឆ្នាំ1957ដល់1969នៅចន្លោះឆ្នាំ1954ដល់1960អ្នកដឹកនាំចលនាកុម្មុយនីសខ្មែរខិតខំប្រមែប្រមូលសមាជិករបស់គេនៅតាមស្រែចម្ការនិងតាមទីក្រុងប៉ុន្តែកិច្ចការនេះពុំបានហុចឲ្យនៅលទ្ធផលល្អប៉ុន្មានទេព្រោះមួយចំណែកប្រទេសកម្ពុជាបានទទួលឯករាជ្យបរិបូរណ៍របស់ខ្លួនរួចទៅហើយមួយចំណែកទៀតព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុដែលបានដាក់រាជសម្បត្តិនៅឆ្នាំ1955ដើម្បីធ្វើការតស៊ូនយោបាយផ្ទាល់របស់ព្រះអង្គតែម្ដងក៏មានកិត្តិយសានុភាពដ៏ត្រដែតផងដែរគ
ឺនៅពេលនោះហើយដែលមេកុម្មុយនីសខ្មែរស៊ូហេងមានការអស់សង្ឃឹមយ៉ាងខ្លាំងហើយចង់ឈប់ធ្វើការតស៊ូបន្តទៅទៀតម្យ៉ាងទៀតស៊ូហេងដែលជាអ្នកស្រឡាញ់ជីវិតចង់រស់នៅដោយសប្បាយដូចគេឯងយល់ឃើញថាប្រទេសកម្ពុជានឹងមានអនាគតល្អជាមួយសម្ដេចនរោត្តមសីហនុដូច្នេះគេមិនចាំបាច់ធ្វើការតស៊ូអ្វីទៀតទេប៉ុន្តែបញ្ញវន្តខ្មែរឆ្វេងនិយមមួយក្រុមពុំយល់ដូច្នេះឡើយគេយល់ថាប្រជាកសិកររស់នៅដោយលំបាកលំបិនក្រោមការគៀបសង្កត់របស់ពួកឈ្មួញបរទេសដែលមានដែលបម្រើតែប្រយោជន៍របស់ពួកអ្នកមូលធននិយមតែប៉ុណ្ណោះគឺនៅក្នុងន័យនេះហើយដែលគេសុកចិត្តមិនដោយខ្លួនដើរតាមចលនាកុម្មុយនីសតែម្ដងពួកសកម្មជននៃចលនានេះដែលគេឲ្យឈ្មោះថាអ្នកជឿនលឿននិយមខិតខំដើរទាញតាក់ទាញយុវជនបញ្ញវន្តមានសិស្សនិស្សិតសាស្ត្រាចារ្យជាដើមឲ្យជ្រើសរើសយកមាគ៌ាកុម្មុយនីសហើយធ្វើការតស៊ូប្រឆាំងនឹងសម្ដេចនរោត្តមសីហនុផងហើយវាយអែបព្រះអង្គផងនៅចំពោះមុខសត្រូវរួមគឺប្រចាំប្រទេសជាពិសេសសហរដ្ឋអាមេរិកគោលដៅយុទ្ធសាស្ត្រចម្បងនៅពេលនោះគឺបំបះព្រះអង្គចេញគឺបំបេះព្រះអង្គចេញពីអ្នកស្ដាំអភិរិយនិយមដែលកាលនោះជាបងឯកដ៏សំខាន់របស់ព្រះអង្គហេតុដូច្នេះហើយបានជានៅពេលនោះសម្ដេចនរោត្តមសីហនុម្ដងរេទៅឆ្វេងម្ដងរេទៅស្ដាំរីឯលទ្ធផលគឺអ្នកតស៊ូទាំងឆ្វេងទាំងស្ដាំជាច្រើនរូបត្រូវបាននគរបាលចាប់យកទៅដាក់គុកឬសម្លាប់ចោលដោយសម្ងាត់ប៉ុន្តែនៅទីបំផុតដោយអ្នកស្ដាំនិយមជាពិសេសប្រទេសវៀតណាមខាងត្បូងនិងសហរដ្ឋអាមេរិកបានរៀបចំធ្វើរដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុអ្នកឆ្វេងនិយមក៏បានទទួលការរាប់អានពីសម្ដេចនរោត្តមសីហនុរហូតមកទល់សពថ្ងៃនេះដោយឆ្លងកាត់ភាពរកាំរកូសជាមួយនឹងរបបខ្មែរក្រហមអស់មួយរយៈពេលធំផងដែរចាប់តាំងពីឆ្នាំ1959មកកាសែតឆ្វេងនិយមទាំងអស់ដូចជាកាសែតចេញផ្សាយជាភាសាបារាំងលោកសេបាទ័ររបស់លោកឃ្យូសំផនកាសែតលេដេប៉េសដុយកាបូសកាសែតលេកាសែតឡាដេប៉េសដុយកាបូសដែលលោកចៅសេងបានដណ្ដើមយកការដឹកនាំពីលោកស៊ីម៉ាព្រមទាំងកាសែតផ្សព្វផ្សាយជាភាសាខ្មែរដូចជាកាសែតឯកភាពរបស់ពឹងសយកាសែតមិត្តភាពកាសែតប្រជាជនដឹកនាំដោយលោកជូចិត្តជាដើមមិនត្រឹមតែគាំទ្រខ្សែបន្ទាត់នយោបាយប្រឆាំងនិងសហរដ្ឋអាមេរិករបស់សម្ដេចនរោត្តមសីហនុប៉ុណ្ណោះទេគឺថែមទាំងគាំទ្រនយោបាយផ្សេងផ្សេងទៀតរបស់ព្រះអង្គផងទៀតសម្ដេចនរោត្តមសីហនុសពព្រះរាជហឫទ័យយ៉ាងខ្លាំងនិងអ្នកនយោបាយឆ្វេងនិយមខ្មែរទាំងនោះជាហេតុធ្វើឲ្យព្រះអង្គចាត់ទុកអ្នកទាំងនោះថាជាអ្នកស្នេហាជាតិយ៉ាងសម្បើមអស្ចារ្យទៀតផងនៅពេលដែលជនកុម្មុយនីសខ្មែរមានទីតាំងយុទ្ធសាស្ត្រយ៉ាងល្អចាប់តាំងពីឆ្នាំ1959នោះមកអ្នកប្រកាន់ស្ដាំក៏ខិតខំធ្វើការតស៊ូរបស់គេយ៉ាងសកម្មដែរប៉ុន្តែជាការអត់ប្រយោជន៍មិនតែប៉ុណ្ណោះសោតអ្នកទាំងនេះបានត្រូវរត់អំណាចធ្វើបាបហើយយកទៅសម្លាប់ចោលផងទៀតនៅឆ្នាំ1958លោកសាំងសាបាតចាងវាងកាសែតខ្មែរថ្មីបានត្រូវគេលួចសម្លាប់នៅគិរីរំនៅថ្ងៃ1មករា1959បន្ទាប់ពីបានបង្កើតកាសែតមួយឈ្មោះរាស្ត្រាធិបតីលោកសំសារីត្រូវរត់ចោលស្រុកនៅឆ្នាំ1966លោកដុករ៉ាស៊ីដែលបានបង្កើតកាសែតជាភាសាបារាំងមួយឈ្មោះភ្នំពេញប្រេសក៏ត្រូវបានគេបរិហារគេដែរតាមការពិតទៅទូបីសម្ដេចនរោត្តមសីហនុមានលំអៀងទៅខាងឆ្វេងក៏ដោយក៏ព្រះអង្គទ្រង់យល់យ៉ាងច្បាស់ផងដែរថាអ្នកទាំងនោះនៅតែរក្សាគោលដៅមួយជាចម្បងដដែលគឺដណ្ដើមអំណាចពីព្រះអង្គដោយអ្នកប្រកាន់ស្ដាំដែរហេតុដូច្នេះហើយបានជានៅពេលដែលឱកាសហុចឲ្យព្រះអង្គមិនញញើតនិងវាប្រហារអ្នកឆ្វេងនិយមក្រាក់ក្រាក់ដូចជាលោកឃ្យូសំផនទេម្យ៉ាងទៀតឃ្យូសំផននៅពេលនោះមានប្រជាប្រិយភាពក្រាន់បាដែរនៅក្នុងចំណោមបញ្ញវន្តឆ្វេងនិយម
នៅឆ្នាំ1960សម្ដេចនរោត្តមសីហនុបានជំរុញឲ្យមានបដកម្មមួយប្រឆាំងនឹងកាសែតឆ្វេងនិយមទាំងអស់នៅក្នុងប្រទេសកម្ពុជាគឺទាមទារឲ្យបិទកាសែតទាំងអស់នោះតែម្ដងហើយចាប់អ្នកដឹកនាំយកទៅឃុំឃាំងផងទៀតខៀវសំផនអ្នកដឹកនាំកាសែតលោកសាវ៉ាទ័រក៏ត្រូវបានយកទៅឃុំឃាំងដែរនៅថ្ងៃ15/5/1960បន្ទាប់ពីបានត្រូវមនុស្សមិនស្គាល់មុខសម្រាប់ខោអាវនៅកណ្ដាលថ្នល់ថ្ងៃទី13កក្កដាឆ្នាំ1960ការប្រែក្លាយពីបកពលករទៅបកកុម្មុយនីសកម្ពុជានៅឆ្នាំ1960គឺនៅថ្ងៃទី28ដល់29កញ្ញាបកប្រជាជនបដិវត្តកម្ពុជាបើកមហាសន្និបាតទី2របស់គេនៅក្នុងទូរទេសភ្លើងមួយក្នុងស្ថានីយ៍រថភ្លើងទីក្រុងភ្នំពេញចំពោះការបរិឆេទនៃមហាសន្និបាតទី1គឺបានប្រព្រឹត្តទៅនៅថ្ងៃ28មិថុនាឆ្នាំ1951គឺនៅថ្ងៃ28មិថុនា1951នេះហើយដែលបកប្រជាជនកម្ពុជាដែលឡើងកាន់អំណាចលើកដំបូងបង្អស់នៅឆ្នាំ1979បានកំណត់យកជាថ្ងៃកំណត់បករបស់គេចំពោះបញ្ហានេះឯកសារខ្លះបែរជាសរសេរយកថ្ងៃ19កុម្ភៈឆ្នាំ1951ទៅវិញគឺ11ថ្ងៃក្រោយអង្គសន្និបាតទី2នៃបកកុម្មុយនីសឥណ្ឌូចិន PCI សូមបញ្ជាក់ថានៅថ្ងៃទី28មិថុនាឆ្នាំ2002បកប្រជាជនកម្ពុជាបានប្រារព្ធខួបកំណើតទី50របស់គេដែលនៅពេលនោះបានប្រែឈ្មោះមកជាបកពលករវៀតណាមវិញគឺនៅពេលនោះដែរដែលបកកុម្មុយនីសនៃប្រទេសនីមួយនេះមួយនៅឥណ្ឌូចិនមានស្វ័យភាពរបស់គេរៀងៗខ្លួនទោះជាយ៉ាងណាក៏ដោយចំពោះប៉ុលពតឬសាឡុតសមហាសន្និបាតខែកញ្ញាឆ្នាំ1960នោះគឺជាថ្ងៃកំណើតរបស់បកកុម្មុយនីសខ្មែរតែម្ដងគេអាចសន្និដ្ឋានបានថានៅឆ្នាំ1966នោះប៉ុលពតដែលមានតួនាទីជាលេខាបកពលករកម្ពុជាបានចាប់ផ្ដើមរៀបចំបនដាច់បករបស់ខ្មែរពីបករបស់វៀតណាមបន្ទាប់ពីមានការប្រទែងប្រទង់គ្នាមួយដ៏ធំរវាងនានាការ2គឺមួយបន្តធ្វើសហប្រតិបត្តិការជាមួយបកកុម្មុយនីសវៀតណាមដែលបានប្រែឈ្មោះមកជាបកពលករវៀតណាមហើយនានាការមួយទៀតដែលផ្ដាច់ខ្លួនចេញពីបកពលករវៀតណាមនៅឆ្នាំ1961នោះសង្ងុកមាញ់ស្ថិតនៅទីក្រុងហាណូយហើយទូសមុទ្របានត្រូវតែងតាំងជាលេខាបករីឯសឡុតសជាអ្នកជំនួយការរបស់ទូសមុទ្រនៅពេលបើកអង្គប្រជុំសម្ងាត់នៅក្នុងទូរថភ្លើងនៅភ្នំពេញនៅថ្ងៃទី28ដល់29កញ្ញាឆ្នាំ1960ដដែលនោះប៉ុលពតបានត្រូវតែងតាំងជាសមាជិកមជ្ឈមបកប្រជាជនបដិវត្តកម្ពុជាដែលនៅពេលអង្គប្រជុំនោះកំពុងប្រែឈ្មោះមកជាបកពលករកម្ពុជាវិញប៉ុន្តែប៉ុលពតបានកំណត់យកថ្ងៃនោះធ្វើជាថ្ងៃកំណត់បកកុម្មុយនីសកម្ពុជាតែម្ដងគួរកត់សម្គាល់បន្ថែមថាកាលនោះនួនជាដែលគេហៅថាបងទី2ជាលេខាបករងរីឯកៅមាសនិងសោភឹមជាសមាជិកធម្មតានេះបើយោងទៅតាមការស្រាវជ្រាវរបស់ប្រវត្តិវិទូ David Chandler ដែលបានបញ្ជាក់បន្ថែមថាអ្នកទាំងពីរចុងក្រោយនេះកាលពីមុនជាសមាជិកបកកុម្មុយនីសឥណ្ឌូចិនប៉ុន្តែ David Chandler ក៏បានបញ្ជាក់ផងដែរថាសមាជិកគណៈមជ្ឈិមបកនៅពេលនោះមានជាអាតសឹងងុំមាញ់ទូសមុទ្រសឡុតសនួនជាហើយមានតែអៀងសារីម្នាក់ប៉ុណ្ណោះដែលជាសមាជិកមជ្ឈិមបកដែលមិនដែលធ្លាប់ធ្វើជាសមាជិកបកកុម្មុយនីសឥណ្ឌូចិនត្រង់ចំណុចនេះ David Chandler បានសរសេរបន្តមកទៀតថាការនោះសឡុតសអៀងសារីនឹងនួនជាម្នាក់ៗពុំមានអាយុលើសពី30ឆ្នាំទេពួកគេមានសន្ទុះផ្លូវចិត្តយ៉ាងខ្លាំងដោយបានទទួលការខុសត្រូវកម្រិតខ្ពស់បែបនេះសូមបញ្ជាក់ថាតាមការពិតប៉ុលពតបានបង្កើតគណៈបកកុម្មុយនីសកម្ពុជា PCK នៅខែកញ្ញាឆ្នាំ1966គឺនៅពេលដែលគណៈប្រតិភូជនកុម្មុយនីសខ្មែរត្រឡប់មកពីហាណូយបេកាំងភ្ជុងយ៉ាងមកការិយាល័យលេខ100របស់គេនៅកំពង់ចាមវិញ
កណបកពលករកម្ពុជាក្រោមការដឹកនាំផ្ទាល់របស់ប៉ុលពតបានសម្រេចបដូរឈ្មោះបកពលករកម្ពុជាមកជាបកកុម្មុយនីសកម្ពុជាវិញហើយបោះបង់ការិយាល័យលេខ100ដើម្បីទៅតាំងទីនៅរតនគិរីនៅថ្ងៃ30កញ្ញាឆ្នាំ1977តាមរយៈវិទ្យុភ្នំពេញគេបានលើប៉ុលពតប្រកាសនៅថ្ងៃទី27-28កញ្ញាឆ្នាំ1960ថាគឺជាថ្ងៃកំណើតនៃបកកុម្មុយនីសកម្ពុជាគឺជាការចាក់ផ្សាយសន្ទរកថាដែលប៉ុលពតបានធ្វើនៅឱកាសប្រារព្ធខួបនៃបកកុម្មុយនីសកម្ពុជានៅថ្ងៃទី27កញ្ញាឆ្នាំ1977នោះយោងទៅតាមឯកសារស្រាវជ្រាវរបស់ David Chandler ដដែលគឺសុភ័យដែលមានចំណងជើងថាប៉ុលពតបងទី1ការតែងតាំងសង្កមញ្ញជាសមាជិកមជ្ឈមបកនៅឆ្នាំ1960នោះគឺគ្រាន់តែជានិមិត្តរូបប៉ុណ្ណោះគឺមានន័យថាទីក្រុងហាណូយពុំអាចត្រួតពិនិត្យសកម្មភាពនៃបកថ្មីនេះបានដោយកាលពីមុនទេឯកសារដដែលនេះបញ្ជាក់ទៀតថាទូសមុទ្របាត់ខ្លួននៅខែកក្កដា1962សមាជិកឯទៀតនៃបកប្រជាជនបដិវត្តកម្ពុជានាំគ្នាចាត់ទុកជាទូទៅថាទូសមុទ្របានត្រូវនគរបាលរបស់សម្ដេចនរោត្តមសីហនុសម្លាប់ចោលប៉ុន្តែត្រង់នេះជេលឺចោតសួរបន្តមកទៀតថាបើដូច្នេះមែនហេតុដោយម្ដេចបានជាសមាជិកមជ្ឈិមបកឯទៀតពុំបានត្រូវនគរបាលរបស់សម្ដេចនរោត្តមសីហនុចាប់ផងទៅដេវីតឈេលឺក៏សង្កត់បន្ថែមថារឿងទាំងនេះគ្មានអ្វីច្បាស់លាស់ទេទោះបីតាំងពីឆ្នាំ1979មកខាងវៀតណាមឯណោះគេបានអះអាងថាទូសមុទ្របានត្រូវគេសម្លាប់ដោយមានការចូលដៃជើងពីប៉ុលពតក្តីចំពោះការសន្និដ្ឋាននេះប្រវត្តិវិទូបេនកេណានក៏យល់ស្របថាដូច្នេះដែរនេះបើយោងទៅតាមលោកដេវីតឈេលឺដដែលឈេលឺធ្វើការសន្និដ្ឋានថាប៉ុលពតអាចធ្វើដូច្នេះបានតរតែពេលនោះប៉ុលពតមានអំណាចធំណាស់ហើយបើប៉ុលពតសម្លាប់ទូសមុទ្រចោលព្រោះតែទូសមុទ្រមានយុទ្ធសាស្ត្រលំអៀងទៅខាងវៀតណាមក៏មិនត្រូវទៀតព្រោះថាតរតែឆ្នាំ1967ទើបប៉ុលពតបានបោះបង់វៀតណាមចោលទាំងស្រុងទោះជាយ៉ាងនេះក៏ដោយក៏នៅក្នុងរយៈពេលឆ្នាំ1967នៅឆ្នាំទៅឆ្នាំ1970សន្លត់សហៅប៉ុលពតនៅតែបោះបង់វៀតណាមចោលមិនទាន់បានដែរព្រោះបដិវត្តកុម្មុយនីសទាំងចិនទាំងវៀតណាមត្រូវរួមកម្លាំងគ្នាសិនដើម្បីវាយជំហររបស់អាមេរិកនៅឥណ្ឌូចិនក៏ប៉ុន្តែអ្វីដែលគេពុំអាចប្រកែកបានគឺថាបន្ទាប់ពីទូសមុទ្របាត់ខ្លួនទៅប៉ុលពតបានត្រូវតែងតាំងជាលេខាបកស្ដីទីជំនួសទូសមុទ្រតែម្ដងរីឯនួនជាស្ថិតនៅជាលេខាបករងដដែលការវាយរលំវប្បធម៌ខ្មែរដោយរបបខ្មែរក្រហមនៅបណ្ដាឆ្នាំ1960ដល់1962ប៉ុលពតមានឋានៈជាមនុស្សខ្លាំងទី3នៅក្នុងបកពលករកម្ពុជានៅវិទ្យាល័យឯកជនចម្រើនវិជ្ជានៅពេលនោះសាឡុតសបង្កប់ខ្លួននៅភ្នំពេញដោយធ្វើជាសាស្ត្រាចារ្យភាសាបារាំងនៅវិទ្យាល័យឯកជនចម្រើនវិជ្ជានៅពេលនោះនឹងក្រោយពេលដែលមានទូនីតិជាលេខាបកទៅហើយនោះសាឡុតសបានបើកសិក្ខាសាលាជាហោហែដើម្បីវាយប្រហារអំពើអយុត្តិធម៌អំពើពុករលួយនៅក្នុងសង្គមខ្មែរសាឡុតសស្កោតទោសរបបសង្គមរាស្ត្រនិយមរបស់សម្ដេចនរោត្តមសីហនុដោយឥតសំចៃនេះជាការងាយស្រួលបំផុតចំពោះសាឡុតសព្រោះនាមខ្មែរអនុវត្តច្បាប់ទម្លាប់ប្រទេសមិនមែនត្រឹមតែដើម្បីការពារសម្ដាប់ធ្នាប់សង្គមឬពង្រឹងជំហររដ្ឋអំណាចប៉ុណ្ណោះទេតែគឺដើម្បីបំពេញផលប្រយោជន៍ផ្ទាល់ខ្លួននិងក្រុមគ្រួសារបកពួករបស់គេជាពិសេសផងដែរសូមបញ្ជាក់ថានៅឆ្នាំ1960នៅក្នុងឱកាសមហាសន្និបាតទី2នៃបកប្រជាជនបដិវត្តកម្ពុជាថ្ងៃទី28ដល់30កញ្ញានៅក្នុងទូរទេសភ្លើងមួយនៃស្ថានីយ៍រថភ្លើងទីក្រុងភ្នំពេញ
ស្លុតសជាអ្នកដឹកនាំជួរទី3គឺក្រោយទូសមុទ្រនឹងនួនជាប៉ុន្តែក្រោយពេលដែលទូសមុទ្របាត់ខ្លួនដោយអាចកំបាំងនៅថ្ងៃទី20កក្កដា1962ស្លុតសប៉ុលពតបានត្រូវតែងតាំងជាលេខាបកជំនួសទូសមុទ្រដោយគ្មានការបោះឆ្នោតនៅថ្ងៃទី20-21កុម្ភៈ1963នៅឱកាសមហាសន្និបាតបកពលករកម្ពុជានៅពេលនោះសមាជិកការិយាល័យនយោបាយមានជាអាតនួនជាអៀងសេរីសោភឹមវ៉នម៉េតនៅសម័យនោះក៏ដូចជានៅសម័យក្រោយៗមកទៀតដែរមេគ្រូសាខ្មែរម្នាក់ម្នាក់មានភារកិច្ចចិញ្ចឹមមិនត្រឹមតែគ្រួសាររបស់ខ្លួនប៉ុណ្ណោះទេគឺត្រូវចិញ្ចឹមបងប្អូនសាច់ញាតិដែលមកពីស្រុកស្រែរកការធ្វើនៅទីក្រុងទៀតផងបន្ទាប់ពីបានលក់ដីស្រែសងបំណុលគេបើមេគ្រូសាណាមានឋានៈមុខមាត់ជានិមឺនគេត្រូវទទួលរាប់រងឧបត្ថម្ភឬចិញ្ចឹមអ្នកទាំងនោះទៀតផងពីសភាពការសង្គមបែបនេះហើយដែលជាកត្តាជំរុញអ្នកទាំងនោះឲ្យធ្លាក់ដោយងាយទៅក្នុងអំពើពុករលួយពួកនិមឺនទាំងនេះបានបង្កើតបណ្ដាញបកពួកយ៉ាងស្មុគស្មាញជាហេតុធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់គុណភាពសមត្ថភាពការងារនិងគុណកបកាផ្សេងៗដែលជាគុណធម៌និងជាសសរទ្រូងនៃសង្គមខ្មែរមួយចំណែកត្រូវសម្របទៅតាមច្បាប់បារាំងដែលផ្អែកទៅលើសិទ្ធិរបស់បុគ្គលនិងការអប់រំមួយដ៏តឹងតែងហើយមួយចំណែកទៀតត្រូវរក្សាការរាប់អានញាតិមិត្តជិតឆ្ងាយឲ្យបានល្អពូលគឺរបៀបរបបរបស់ខ្មែរសម្រាប់សម្រួលទៅមេគ្រួសារនីមួយនីមួយគ្មានជំរឿអ្វីទៀតក្រៅពីបំរើក្រុមគ្រួសាររបស់ខ្លួនជាមុនសិនពលគឺជៀសវាងកុំឲ្យគេនិន្ទាថ្កោលទោសថាជាមនុស្សឥតបានការក្នុងគ្រួសារជាមនុស្សឥតចេះគិតបងប្អូនគួរឲ្យអកុសលជាងនេះទៅទៀតគឺផលវិបាកមិនល្អដែលច្រើនតែនាំទៅរកការរំលោភសីលធម៌និងច្បាប់ជាធរមានពីសំណាក់បងប្អូនដែលកិច្ចបំផុតពីអន្តរនៃជីវិតក្នុងទីក្រុងបងប្អូនញាតិសន្តានទាំងនោះកាលបើមានបងឯកហើយតែងតែប្រាប់បងឯកនោះដោយឥតអាសូរគឺយកឈ្មោះមន្ត្រីទាំងនោះទៅប្រើក្នុងផ្លូវខុសដោយឥតកោតក្រែងអ្វីឡើយខុសប្លែកពីសិលធម៌ប្រចាំប្រទេសដែលចាត់ទុកថាការផ្អែកវាសនាទៅលើគ្រួសារជាគុណវិបត្តិមួយដ៏ធំសង្គមខ្មែរផ្ដោតតម្លៃជាពិសេសទៅលើអ្នកដែលចេះរាប់អានបងប្អូនទោះបីបងប្អូនទាំងនោះប្រមាថច្បាប់នគរយ៉ាងណាក៏ដោយនោះហេតុដូច្នេះហើយបានជានៅសម័យនោះព្រមទាំងសម័យក្រោយៗមកទៀតដែរអ្នកដែលយល់អំពីទំនាស់រវាងអរិយធម៌ទាំងពីរនេះគឺរបៀបបារាំងនិងរបៀបខ្មែរតែងតែនិយាយថាយល់ញាតឃ្លាតច្បាប់ដោយព្រោះតែរចនាសម្ព័ន្ធសង្គមខ្មែរមានបដិវត្តកម្មបែបនេះវាជាការងាយស្រួលបំផុតចំពោះសិលុតសដើម្បីវាប្រហារអំពើពុករលួយអ្នកដែលបាននាំគ្នាចូលរួមក្នុងសិក្ខាសាលារបស់សិលុតសច្រើនតែមកពីមជ្ឈដ្ឋាននិស្សិតនិងមជ្ឈដ្ឋានពុទ្ធសាសនាពោលគឺមួយផ្នែកអ្នកដែលបានរៀនច្បាប់និងវប្បធម៌បារាំងហើយមួយផ្នែកទៀតអ្នកដែលធ្លាប់បានយល់ដឹងថាព្រះសមណគោតមបានផ្ដាច់ចំណងគ្រួសារដើម្បីកសាងនិងសម្រេចសម្ពោធិញ្ញាណអ្នកទាំងនេះសុទ្ធតែជាអ្នកដែលអ្នកស្រឡាញ់ឧត្តមគតិខ្ពង់ខ្ពស់និងភាពបរិសុទ្ធស្អាតស្អំហើយមិនចូលចិត្តអកប្បកិរិយាក្រអឺតក្រទើមរបស់ពួកអ្នកអន្តរជាតិឡើយគេតែនិយាយថាសិលុតសជាមនុស្សឆ្លោតគេតែងនិយាយថាសិលុតសជាមនុស្សឆោតប៉ុន្តែក្នុងករណីសិក្ខាសាលានេះគេហាក់បីដូចជាឃើញថាគឺជាយុទ្ធសាស្ត្រមួយដ៏ប៉ិនប្រសប់ហេតុដូច្នេះហើយបានជាសិលុតសដែលក្រោយមកមានឈ្មោះថាប៉ុលពតបានក្លាយទៅជាលេខាបរិយឯនុនជានៅតែជាលេខារងដដែលហើយសពភឹមវិញក៏ដណ្ដើមយកតួនាទីដ៏សំខាន់នេះមិនបានទៀតបើគ្មានសិលុតសជាអ្នកដឹកនាំទេនោះបកកុម្មុយនីសខ្មែរក៏ប្រហែលជាគ្មានការវិវត្តដោយដែលយើងបានឃើញនៅពេលក្រោយមកទៀតឡើយនេះជាចំណុចមួយដ៏សំខាន់ដែលបញ្ជាក់ថាពួកកុម្មុយនីសខ្មែរនៅពេលនោះបានឆ្លៀតយកឱកាសដ៏ល្អនេះយ៉ាងប៉ិនប្រសប់
ក្រុមមួយទៀតគឺក្រុមបញ្ញវន្តឆ្វេងនិយមខ្មែរមកពីប្រទេសបារាំងដោយសរុបសនេះដែរដែលជាអ្នកគិតពីមនោគមវិជ្ជាជាបឋមតួយ៉ាងលោកហ៊ូយុនលោកខៀវសំផនជាដើមពេលមកស្រុកខ្មែរពួកគេក៏បើកសិក្ខាសាលារបស់គេដែរហើយផ្ដោតអារម្មណ៍ជាពិសេសទៅលើការកសាងសង្គមខ្មែរតាមបែបបទម៉ាសនិយមនៅពេលនោះអ្នកដែលរៀនច្បាប់បារាំងដូចជានិស្សិតបញ្ញវន្តជាដើមគេស្អប់ខ្ពើមរបៀបគ្រប់គ្រងរបស់សម្ដេចនរោត្តមសីហនុណាហើយតែងតែប្រាថ្នាចង់បានអ្នកគ្រប់គ្រងប្រទេសដែលស្អាតស្អំមានឧត្តមគតិត្រឹមត្រូវគេអាចនិយាយបានថានៅសម័យនោះនានាការសំខាន់មាន2នៅក្នុងសង្គមខ្មែរគឺអ្នកប្រជាធិបតេយ្យនិងអ្នកអភិរក្សស្ដាំនិយមអ្នកអភិរក្សស្ដាំនិយមច្រើនតែប្រកាន់អាកប្បកិរិយាសក្តិភូមិការពារទំនៀមទម្លាប់ខ្មែរប្រកាន់វណ្ណៈក្នុងការផ្សំគូស្រករនិងមាននិស្ស័យទៅរករបបមូលធននិយមរីឯអ្នកប្រជាធិបតេយ្យច្រើនជាអ្នកជួយយកអាសាអ្នកទុនខ្សោយវប្បធម៌មកពីបរទេសជាពិសេសមកពីប្រទេសបារាំងបានទទួលជោគជ័យមួយដ៏ធំនៅក្នុងចំណោមអ្នកចេះដឹងភាគច្រើនព្រោះមានឧត្តមគតិល្អល្អដែលទាក់ទាញចិត្តពួកគេជាងសម្ដាប់ធ្នាប់សង្គមមួយដែលធ្វើបាបអ្នកក្រអ្នកទុនខ្សោយដោយនៅពេលនោះប្រទេសកម្ពុជាកំពុងបោះជំហានឆ្ពោះទៅរកភាពសម័យទំនើបនិងទស្សនៈជីវិតថ្មីថ្មីទៀតផងនោះជាពិសេសការជឿលឿនផ្លូវគំនិតពួកអ្នកអភិរក្សក៏បាត់បង់ឥទ្ធិពលបន្តិចម្ដងជាលំដាប់